Game នេះគឺជា game survival បែបបាញ់ zombie។ Game នេះគេតម្រូវឲ្យយើង survival ឲ្យបានកាន់តែយូរហើយធ្វើឲ្យបានកាន់តែច្រើនដើម្បីទៅជួសជុលរោងចក្រអគ្គិសនីហើយយប់ឡើងនឹងមាន zombie កាន់តែច្រើនដើម្បីវាមកលុកលុយប្រទេសរបស់យើងឬគេហៅថា base ហ្នឹងឯងចឹងបើសិនជាអ្នកនរគ្នាប្រកែលេងអ្នកនរគ្នាខ្លាំងអ្នកនរគ្នាអាចទប់ទៅមួយ zombie ហ្នឹងបានអ្នកនរគ្នាគឺជាក្លោសាហាវហើយ។ ហើយដោយសារតែនេះគឺជាយប់ទី1ចឹងវាអត់អីទេស្រួលលេងឡើងតែគ្នា zombie បានទេតែបើយើងកាន់តែយូរថ្ងៃយូរយប់ zombie វាកាន់តែច្រើនតាមនឹងដែរដូចខ្ញុំបានប្រាប់អ្នកនរគ្នាអញ្ចឹងបើសិនជាយើង explore បានកាន់តែយូរ zombie នៅពេលយប់វាកាន់មកកាន់តែច្រើនហើយសាហាវសាហាវខ្លាំងមែនតើឥឡូវខ្ញុំលេងទៅបាន25ថ្ងៃទេតែក៏មើល zombie មកឡើងពេញផ្ទះហើយគ្នាយើងតបពេលខ្ញុំបានចាត់ការពួក zombie អស់ហើយខ្ញុំមក repair តែខ្ញុំឡើងវិញអត់ repair មិនខឹងទេយើងតែខ្ញុំអស់ឈាមឡើងមកកាន់តែអញ្ចឹងខ្ញុំត្រូវមក repair វាម្ដងទៀតបន្ទាប់ពី repair ទេហើយខ្ញុំក៏បានមកក្រាស់អាវស្គេ boost speed នេះគ្នាយើងអាហ្នឹងដើម្បីយើងពេលយើងជន់លើវាទៅយើងដើរលឿនជាងមុនណាពេលដែលយើងមានអាហ្នឹងក៏វាអាចជំនួយយើងមកខ្លះខ្លះដែរយើងស្រួលរត់ទៅក្រៅលឿនចឹងទៅឆាប់បានមកវិញហើយខ្ញុំក៏បានទៅមកក្រាស់អា light teleport នេះមួយទៀតគ្នាយើងតែអត់ដឹងថាអាហ្នឹងគេធ្វើមិនទេបានវាដំណើរការខ្ញុំមិនដឹងថាអាហ្នឹងគេធ្វើមិនទេបន្ទាប់ពីទៅរបស់អស់ហ្នឹងហើយខ្ញុំក៏មានចិត្តមួយចង់ explore នៅក្រៅ map ពីឆ្ងាយអញ្ចឹងក៏ខ្ញុំក៏សម្រេចចិត្តថាខ្ញុំទៅម្នាក់ឯងហ្មងទៅមុនទៅយើងត្រូវដាក់ពៅកម្លាំងមួយមកឲ្យឆ្អែតកាពះក៏ទៅពេលយើងឆ្អែតហើយយើងត្រូវដើរទៅហ្នឹងហើយបន្ទាប់ពីខ្ញុំដើរមកទទួលមកក៏បានជួប zombie តាមផ្លូវក៏ខ្ញុំក៏ចាត់ការវាតាមហ្នឹងទៅចាត់ការវាវារៀងតិចដែរទេគ្នាវាអត់សូវក៏សាហាវបានទេហើយយើងក៏បានមកជួសជុលកន្លែងអគ្គិសនីនេះគ្នាយើងដល់ហើយជួសជុលហើយ zombie នៅក្នុងហ្នឹងច្រើនខ្លាំងតែបើខ្ញុំអត់ក្លោសាហាវខ្ញុំអន់ខ្ញុំចាញ់បាត់ហើយកន្លែងហ្នឹងតទៅទៀតខ្ញុំក៏ដល់តាមគាត់ឃើញ zombie ច្រើនខ្លាំងតែរត់មកឲ្យខ្ញុំនេះរៀងភ័យដែរគ្នាយើង zombie ច្រើនពេកបោកក៏បែកភ្លើងមួយបាញ់យើបាញ់យើតែម្ដងដោយសារខ្ញុំគឺជា king យោ king ទៀតហ្នឹងហើយគ្នាយើងអត់អីទេដោយសារតែយើងមានកំភ្លើងហើយមានជាមួយនឹងអាគ្រាប់បែកភ្លើងហ្នឹងទៀតវាជំនួយយើងច្រើនខ្លាំងមែនទែនហើយឡែនេះខ្ញុំក៏បានយកឈ្នះវាទៅតទៅពេលខ្ញុំបានយកឈ្នះពួក zombie ហ្នឹងអស់ហើយខ្ញុំក៏មក repair កន្លែងអាអគ្គិសនីវាខូចខាតនេះគ្នាយើងអញ្ចឹងដល់ពេលដែលខ្ញុំត្រូវធ្វើអាអគ្គិសនីហ្នឹងហើយខ្ញុំក៏ដល់មកត្រូវទៅផ្ទះវិញល្មមវាយប់របស់គ្នាយើងហើយក្នុងគណៈពេលដែលខ្ញុំកំពុងដើរផ្ទះនេះគ្នាយើងដោយសារតែវាពេលយប់ zombie ងើបចេញមកពីដីច្រើនខ្លាំងមែនទែនខ្ញុំក៏សម្រេចចិត្តថាខ្ញុំអត់ខលពួកវាទេខ្ញុំក៏សម្រេចចិត្តថាខ្ញុំត្រូវដើរដល់ផ្ទះហ្មងទៅដើម្បីទៅបាញ់ពួក zombie ដែលវាមកកំទេច base យើងបន្ទាប់ពីខ្ញុំដើរអស់រយៈពេលប្រហែលជា80លានម៉ោងមកខ្ញុំក៏បានមកដល់ផ្ទះហើយមកដល់ផ្ទះខ្ញុំមានមិនធ្វើអីទេខ្ញុំមកដល់ខ្ញុំ repair ផ្ទះហ្នឹងឯងដាក់មីនដាក់អីចឹងទៅដើរដាក់មីនឲ្យពួក zombie ហ្នឹងបដាចោលទៅគ្នាយើងដោយសារតែយើងបាក់គ្រប់គ្រងវាខ្លាំងមែនទែនដោយសារគ្នាវាច្រើនបើយើងមានមីនមានអីជួយការពារទៅពេលវាដើរជាន់ទៅវាផ្ទុះងប់ដៃទៅគ្នាវាទៀតមិញនេះដោយសារខ្ញុំរវល់ដាក់មីនឥឡូវទៅគេវាយចឹងងាប់អស់ទេដោយសារតែម៉ែនេះខ្ញុំក៏ចូលមកប្រហើយវាទៅកុំឲ្យថាយើងមានបានជួយអីសោះហើយគ្នាយើងបន្ទាប់ពីខ្ញុំកំចាត់ពួក zombie យប់មិញអស់ហើយខ្ញុំក៏មានអារម្មណ៍ថាខ្ញុំចង់ដើរ explore ឲ្យឆ្ងាយពីទៀតទៀតខ្ញុំក៏សម្រេចចិត្តថាទៅ explore ម្នាក់ឯងទៀតទៅហើយក្នុងគណៈពេលដែលខ្ញុំដើរតាមផ្លូវខ្ញុំឃើញគ្រាប់ភ្លើងខ្ញុំក៏ឆ្លៀតរើសវាទៅហើយពេលខ្ញុំដើរតាមផ្លូវខ្ញុំអត់ចង់មានរឿងមួយពួក zombie ទេតែវាដេញមករហូតមកខ្ញុំក៏សម្រេចចិត្តថាត្រូវសម្លាប់ពួកហ្នឹងអស់ដើម្បីខ្ញុំស្រួលដើរតទៅមុខទៀតបើថាអត់សម្លាប់ពួកហ្នឹងទេវានៅតែតាមកំចាត់យើងហើយគេយើងអញ្ចឹងយើងក៏សម្លាប់ពួកវាទៅបន្ទាប់ពីខ្ញុំកំចាត់ពួកហ្នឹងអស់ហើយខ្ញុំក៏ដើរមកដល់កន្លែងខ្ញុំត្រូវ explore ហើយខ្ញុំក៏មាន zombie ឃើញនៅហ្នឹងខ្ញុំក៏សម្លាប់ពួកហ្នឹងថែមទៅបើសម្លាប់វាទេយើងចូលទៅដឹងតែងាប់ទៅគេយើងគ្មានរស់សល់ជីវិតសល់ឆ្អឹងអីទេពេលដែលខ្ញុំសម្លាប់ពួកនៅខាងក្រៅអស់ក៏នៅមានពួកអានៅខាងក្នុងទៀតអញ្ចឹងខ្ញុំត្រូវសម្លាប់ពួកអាហ្នឹងបន្ថែមទៀតបើអត់សម្លាប់វាទេចូលទៅដឹងតែស្ពៃរបស់វាវាវាយបោកយើហើយខ្ញុំក៏ដើរចូលទៅក្នុងបន្ទាប់ទៀតហើយក៏មាន zombie ចាំវាយនៅទៀតពិតជាសាហាវខ្លាំងទេគេយើងកន្លែងហ្នឹងវាចាំវាយយើងហ្មងដល់ពេលកន្លែងនេះខ្ញុំឃើញប្រអប់មួយខ្ញុំក៏បើកប្រអប់ហ្នឹងមកបានមួយនឹង battery ហើយក៏ខ្ញុំយក battery ហ្នឹងទៅដោយសារតែយើងត្រូវការហ្នឹងខ្លាំងមែនទែនហើយជាមួយនឹងស្នប់ម្ដើមទៀតហើយតបមកខ្ញុំក៏សម្រេចចិត្តថាទៅទៀតទៅដោយសារតែនាទីវាចិត្តអស់ម៉ោងហើយសល់តែមួយនាទីទៀតទេហើយកន្លែងនេះខ្ញុំក៏ឆ្លៀតកាប់ដៃទៅនាំតែយើងដើរដល់ផ្ទះវាបានដៃគោសពដែរបន្ទាប់ពីខ្ញុំដើរមកដល់ផ្ទះខ្ញុំក៏យកឲ្យបានដែលខ្ញុំបានរើមកពីតាមផ្លូវហ្នឹងខ្ញុំមកដាក់កិនវាអស់មកហើយខ្ញុំមានបានជួយវាយ zombie អីទេសារខ្ញុំខ្ជិលតបមកខ្ញុំក៏ឈើ heal ឈាមមកសន្ទូទៅដើម្បីឈាមយើងវាពេញវិញហើយខ្ញុំក៏មានកម្រោងថាដើរទៅហើយថឹមនៅក្រៅទៀតតែខ្ញុំខ្ជិលទៅវិញដោយសារតែយប់នឹង blood moon អា blood moon ហ្នឹង zombie មកច្រើនខ្លាំងមែនតើគេវាធ្វើឲ្យយើងបាក់គ្រប់គ្រងអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំវិញទៅណាឆ្ងាយផ្ទះទេខ្ញុំក៏ដើរចិត្តចិត្តហ្នឹងទៅហើយក៏ជួនផ្សាយដនអីគេធ្លាក់ drop នៅគេផ្ទះទៀតខ្ញុំក៏ទៅរើស drop នៅហ្នឹងហ្មងទៅពេលដែលខ្ញុំដើរមកដល់ line drop ខ្ញុំក៏ចាត់ការ zombie ម្ដងមួយម្ដងមួយទៅសារតែកាភ្លើងនេះយើងរៀងឈឺដែរបាញ់ត្រូវក្បាលគ្រាប់ងាប់អញ្ចឹងខ្ញុំក៏សម្រេចចិត្តថាខ្ញុំចាត់ការវាម្ដងមួយម្ដងមួយទៅស្រួលចាត់ការកុំឲ្យបាក់ពេលចូលទៅក្នុងទៅវាបាក់ធ្វើឲ្យយើងបាក់លេងបន្ទាប់ពីខ្ញុំចាត់ការពួកអស់ហ្នឹងហើយខ្ញុំក៏មកបើក drop មកហើយក្នុង drop ហ្នឹងវាបាន item វាល្អដែរអញ្ចឹងបើសិនអ្នកនរគ្នាមើលវីដេអូមកដល់ត្រង់ហ្នឹងហើយកុំភ្លេច subscribe channel YouTube ហ្នឹងមួយផងខ្ញុំទៅមកធ្វើ YouTube ថ្មីថ្មីអញ្ចឹងកុំភ្លេច support ដៃថ្មីផងបន្ទាប់ពីខ្ញុំរើ drop ខ្ញុំក៏សម្រេចចិត្តថាខ្ញុំត្រូវទៅផ្ទះវិញទៅដោយសារវាយើងចិត្តជប់ហើយសល់មួយនាទីទៀតបន្ទាប់ពីខ្ញុំដើរមកដល់ផ្ទះខ្ញុំក៏យក item ដែលខ្ញុំរើបានមិញហ្នឹងយកមកកិនឲ្យអស់មកទុកធ្វើ item ផ្សេងផ្សេងហើយវាក៏ចិត្តជប់ផងដែរបន្ទាប់មកខ្ញុំក៏មក repair ផ្ទះដើម្បីឲ្យវាមានឈាមឡើងវិញតែអត់មានឈាមហ្នឹងយប់ហ្នឹងយើងវាយបោ zombie នៅឆ្ងាយទេដោយសារយប់ហ្នឹងវាគឺជា blood moon បន្ទាប់ពីខ្ញុំ repair ផ្ទះហើយខ្ញុំក៏មក ក្រាស់អាកប់បែកភ្លើងនេះបានយើងច្រើនតិចសារយប់ហ្នឹងតាត់មួយតែអត់ក្រាស់ហ្នឹងទេអត់ឈ្នះយើងបងគ្នាយើងភាសាវាច្រើនណាស់វាមកច្រើនខ្លាំងតែពេលចឹងខ្ញុំក្រាស់វាយើងច្រើនតិចមកទុកគប់ពួកហ្នឹងបន្ទាប់មកទៀតខ្ញុំក៏ត្រូវឡើងលើប៉មបើឡើងលើប៉មទេរៀងបាក់លេចឹងហើយខ្ញុំឡើងលើប៉មមកសុបាញ់ពួកហ្នឹងគ្នាយើងឃើញគ្នាយើងវារត់មកច្រើនខ្លាំងតែខ្ញុំឃើញចឹងខ្ញុំរៀងខ្នាញ់ដែរហ្នឹងបោកក្បាយភ្លើងមួយបាញ់យើងបាញ់តែម្ដងយើងរៀងសបោកភ្លើងដែរបន្ទាប់ពីចាត់ការពួកអាខាងនោះហើយក៏បញ្ចាត់ការអាខាងនេះម្ដងវារត់មកតែម្ដងវាមិនខ្លាចយើងទេបោកក្បាយផ្សែងមួយបោកក្បាយភ្លើងមួយហើយទាញកំភ្លើងអាកាបាញ់យើងតែម្ដងបាត់ចិត្តសាហាវខ្លាំងតែបន្ទាប់ពីចាត់ការពួកអានោះហើយមេក៏ភ្លឺល្មមហើយខ្ញុំក៏ repair ផ្ទះតាមហ្នឹងទៅបន្ទាប់ repair ផ្ទះហើយខ្ញុំក៏មក test snap scope អញ្ចឹងទៅពិតជាល្អខ្លាំងតែគ្នាពេលយើងមាន snap scope ចឹងយើងស្រួលបាញ់ពួកអាដែងពីចង្ងាយបន្ទាប់មកខ្ញុំក៏បើក map ពេលដែលបើក map នោះក៏ឃើញមានតែគេម្នាក់នៅឆ្ងាយខ្លាំងមែនទែននៅពីចង្ងាយមកអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាតែយកអាប៉ែហ្នឹងមកផ្ទះហ្មងទៅឲ្យវាជួយការងារយើងពេលដែលខ្ញុំដើរដល់អាប៉ែហ្នឹងវាត្រូវការប្រអប់ឆ្នាំមួយហើយខ្ញុំក៏សម្រេចចិត្តថាឲ្យវាទៅដើម្បីវាទៅជួយការងារយើងវាជួយហៀលឈាមយើងឲ្យពេលយើងអស់ឈាមហើយវាជួយបាញ់យើងពេលដែល zombie នៅចិត្តយើងហើយបើ voice ខ្ញុំវារៀងបាក់ស្ដាប់វារៀងបាក់ស្ដាប់ទេគ្នាដោយសារតែ microphone វាចង់ខូចឯងនិយាយទៅវាបែកបែកមិនទេទៅពេលដែលខ្ញុំដើរមកដល់ផ្ទះខ្ញុំឃើញសើសំពីដើរពេញតែផ្ទុះពេញផ្ទះហ្នឹងខ្ទេចអស់អាលីងខ្ទេចលបងអស់មួយបន្ទាប់មកខ្ញុំក៏សម្រេចចិត្តថាជួយគាត់ទៅបើអត់ជួយតិចហ្គេហ្នឹងចាញ់តែម្ដងមើលគ្នាយើងមើលវាមកឡើងពេញផ្ទះសើសំពីខ្ញុំក៏បោកក៏បែកមួយទៅបន្ទាប់មកក៏បាញ់វារះយករះយកទៀតទៅបន្ទាប់ពីផុតពីអាយុហ្នឹងហើយខ្ញុំក៏មក repair ផ្ទះសំខាន់អាពេលយប់បន្ទាប់ហ្នឹងទៀតគឺវាផ្លាត់មួយទៀតពិតជាតប៉ែខ្លាំងមែនតើគ្នាយើងតែអីទេគ្នាយើងដោយសារយើងមានរបស់របរគ្រប់គ្រាន់ជាមួយនឹងការទប់អាហ្នឹងហើយអត់អីទេចឹងហើយខ្ញុំក៏សម្រេចចិត្តថាចាំមកដល់យប់មកទៅបាច់ទៅណាទេអ្វីដែលសំខាន់នៅពេលយប់គឺមានហុកទៀតគ្នាយើងអាហុកហ្នឹងធំខ្លាំងតែអាហ្នឹងឈាមតាន់ហើយសាហាវខ្លាំងតែវាអាចជប់ដូចជាជប់អាហុកកូនក្មេងនេះមកមួយទៀតបន្ទាប់មកទៀតខ្ញុំក៏ទៅឡើងប៉មទៅដើម្បីចាំ snap ចាំបាញ់អាហុកហ្នឹងព្រោះសារហ្នឹងសាហាវខ្លាំងតែឈាមតាន់ចាំមាន snap ទៀតស្រួលបាញ់វាសារ snap ឈឺហើយ snap ពិតជាឈឺខ្លាំងតែមកគ្រាប់ទៅងាប់ងាប់ងាប់ដល់ពីគ្នាយើងសាហាវខ្លាំងតែបន្ទាប់មកខ្ញុំក៏ចុះពីលើប៉មមកដើម្បីយកខោបែកភ្លើងនេះយកមកបោកនឹងបោកឲ្យពួកអានឹងបដាចូលវាឈឺគ្នាយកក៏បែកភ្លើងក៏វាឈឺដែរទីបំផុតជាងក៏បានខែអាហុកហ្នឹងមកគ្នាពិតជាធំខ្លាំងតែខ្ញុំក៏ snap ដាក់តាមដងមកគ្រាប់ snap ឈឺខ្លាំងតែគ្នាយើងពិតជាសាហាវខ្លាំងតែក៏វារៀងបាក់បាញ់ទីគ្រាប់វាមានតែ5ហ្នឹងគ្នាយើងបោកមាន5គ្រាប់ហើយនេះគឺជាមួយគ្រាប់ចុងក្រោយដែលបានបែកបាយទៅកាន់ហុកបាទហើយក៏បានបញ្ចប់អាមួយយប់ប្រឡាត់4ហ្នឹងក៏ធំហ្នឹងទៅបន្ទាប់ពីផុតពីមួយយប់ហ្នឹងទៅខ្ញុំក៏សម្រេចចិត្តថាខ្ញុំទៅប្លន់ប្រទេសចោលហ្នឹងដោយសារតែប្រទេសចោលហ្នឹងយើងមានរបស់ដែលយើងត្រូវការដែរគ្នាយើងបន្ទាប់ពីខ្ញុំដើរដល់កន្លែងចោលហ្នឹងហើយខ្ញុំក៏ snap បាញ់ពួកអានៅលើប្រទេសលើប៉មហ្នឹងបាញ់ពួកវាងាប់អស់ទៅដើម្បីឲ្យយើងងាយស្រួលចូលក្នុងប៉មហ្នឹងបន្ទាប់ពីខ្ញុំបាញ់ពួកអាលើអស់ហើយខ្ញុំក៏បាញ់ពួកអាក្រោមតែម្ដងពួកក្រោមក៏ស្រួលបាញ់ដែរគ្នាយើងបន្ទាប់មកខ្ញុំគិតថាអស់ខ្ញុំក៏ដើរចូលក្នុងទៅក៏វាមាននៅទៀតហើយក៏បាញ់អាពេទ្យរបស់ខ្ញុំនេះងាប់បាត់ទៅដល់ពេលខ្ញុំក៏ទៅជួយអាពេទ្យហ្នឹងវិញទៅបន្ទាប់ពីជួយអាពេទ្យហ្នឹងខ្ញុំក៏ដើរចូលទៅក្នុងពួកអាហ្នឹងដើរចេញមកវាយទៅវាយអាពេទ្យហ្នឹងងាប់ទៀតតបមកខ្ញុំក៏បាញ់ពួកអាហ្នឹងឲ្យងាប់ហើយខ្ញុំចូលទៅជួយពេទ្យខ្ញុំវិញដោយសារតែមេចិត្តយប់ខ្ញុំក៏សម្រេចចិត្តថាខ្ញុំត្រូវទៅផ្ទះវិញហើយដោយសារមេចិត្តយប់ហើយបើយើងនៅដល់ទៀតដឹងតែអត់ឈ្នះពួកហ្នឹងទេហើយដល់ពេលដែលខ្ញុំដើរផ្ទះដល់ពួក zombie នេះពិតជាវាយបោកខ្ញុំខ្លាំងតែប៉ុន្តែអីទេមាន healer ទៅហ្នឹងហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំរត់ទៅបងទៅអត់នៅនឹងបានទៀតទេនៅយូរខាត់ទេខ្ញុំទៅនៅយូរងាប់យើងហ្មងបន្ទាប់ពីខ្ញុំដើរដល់ផ្ទះឃើញផ្ទះខ្ញុំពិតជារោករាក់ខ្លាំងមែនតើបងផ្ទះបានអស់ជាអស់លីចិត្តបាយហើយបងផ្ទះហ្នឹងបើខ្ញុំមកអត់តទេប្រហែលជាខ្ទេចអាលួយអស់តែម្ដងប៉ុន្តែអីទេដោយសារតែខ្ញុំមកអត់តចឹងហើយក៏មកជួយបាញ់ទៅពួកហ្នឹងក៏ងាប់អស់ទៅហើយក៏ផុតមកយប់ហ្នឹងទៀតទៅបន្ទាប់ពីផុតមកយប់ហ្នឹងហើយខ្ញុំក៏មក repair លបងផ្ទះ repair អីហ្នឹងវិញទៅបើអត់ repair ទេចប់ហើយគ្នាយើងលបងផ្ទះបានវាខ្ទេចអស់វាធ្លុះអស់ហើយនៅគ្នាវាធ្លុះអស់មួយចំនួនហើយវាសល់តែបន្តិចទេចឹងហើយខ្ញុំក៏មកធ្វើវាម្ដងទៀតរំតែ repair ហើយធ្វើផ្ទះហើយលបងធ្វើអីហើយហ្នឹងវាដល់ពេលយប់មើលចឹងហើយខ្ញុំមិនបានទៅណាទេមួយថ្ងៃពេញហ្នឹងខ្ញុំរវល់តែ repair ផ្ទះហើយធ្វើលបងធ្វើអីហ្នឹងហើយលើកនេះវារៀងស្រួលជាងលើកមុនបន្តិចដោយសារតែលើកនេះវាមិនមែន zombie អ្នកមកទេពួកអាចោហ្នឹងវាមកប្លន់ចឹងតែវាប្លន់តែបានសម្រេចទេដោយសារតែពួកអាហ្នឹងវានៅទឹកដៃរៀងស្ទើរហើយ item យើងវាមានរៀងច្រើនបន្ទាប់ពីឆ្លងផុតមកយប់ហ្នឹងហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំត្រូវត្រឡប់ទៅដោយសារត្រឡប់វាមានពីរចិត្តចិត្តគ្នាដល់ពេលចឹងទៅខ្ញុំក៏ទៅរើត្រឡប់ហ្នឹងហ្មងទៅបន្ទាប់ពីខ្ញុំដើរអស់រយៈពេល80លានម៉ោងមកខ្ញុំក៏មកដល់ឡៃត្រឡប់ហ្នឹងហើយខ្ញុំក៏បាញ់អាពួកអា zombie ម្ដងមួយម្ដងមួយទៅហើយសារកំភ្លើងខ្ញុំវាដាក់ silent ផងចឹងហើយស្រួលបាញ់ខ្លាំងមែនតើពួកអាហ្នឹងវាលឺទេវាលឺតែមួយមួយដែលយើងបាញ់ហ្នឹងទេបន្ទាប់ពីចាត់ការពួកហ្នឹងហើយខ្ញុំក៏មកបើកត្រឡប់ហើយទទួលបានកំភ្លើង100គ្រាប់ពិតជាល្អខ្លាំងតែដែលខ្ញុំចូលយកកំភ្លើងហ្នឹងស្រួលបាញ់ថាគ្រាប់វាច្រើនតបមកខ្ញុំក៏រើស item ហ្នឹងហើយខ្ញុំក៏ដើរទៅបើកត្រឡប់មួយទៀតដូចការមុនចឹងមុនដល់ពេលដែលយើងត្រូវបើកត្រឡប់យើងត្រូវកម្ចាត់ការពួកអា zombie នេះឲ្យអស់តែអាពួក zombie នេះលើកនេះវារៀងច្រើនណាស់ដែលយើងបន្ទាប់ពីចាត់ការពួកអា zombie ហ្នឹងអស់ហើយខ្ញុំក៏មកបើកត្រឡប់ហ្នឹងមកហើយមាន snap មកដើមហើយមានអាដៃហ្នឹងច្រើនខ្លាំងតែហើយខ្ញុំបើកត្រឡប់ហ្នឹងហើយរើ item ហើយខ្ញុំទៅផ្ទះវិញទៅនៅពេលដែលខ្ញុំមកដល់ផ្ទះទៅខ្ញុំដឹងថាយប់ហ្នឹងគឺជាយប់ Blood Moon ទៀតទេគ្នាយើងហើយខ្ញុំក៏ដោះស្រាយពួកវាទៅបាញ់ពួកហ្នឹងហើយក្រាក៏បែកលើនេះបានច្រើនមកដើម្បីស្រួលគប់វាហើយ Blood Moon នេះក៏មានអាហុកហ្នឹងមកដែរតែអត់អីទេខ្ញុំក៏បាញ់ពួកអាហ្នឹងសម្រាប់ចោលអស់ទៀតទៅហើយវាដូចតែរាល់ដងដែរគ្នាយើងឲ្យតែ Blood Moon ហ្នឹងគឺ zombie មកច្រើនខ្លាំងតែ អីទេយើងមាន item ច្រើនយើងមាន item គ្រប់គ្រាន់ដើម្បីការពារពួកវាហើយបន្តមកទៀតខ្ញុំក៏សម្រេចចិត្តថាខ្ញុំមកផ្ទះចោលហ្នឹងម្ដងទៀតពេលដែលខ្ញុំមកដល់ផ្ទះចោលហ្នឹងគឺស្ងាត់ខ្លាំងមែនតើតែយើងហើយខ្ញុំក៏សម្រេចចិត្តថាខ្ញុំដើរចូលទៅទៀតទៅហើយមានអាតោនៅក្នុងហ្នឹងយើងមកបើមដែរវាដោយសារតែខ្ញុំស្លាប់ចិត្តអស់ហើយគ្នាអញ្ចឹងហើយវានៅលើវាស្លាប់អាក្រមក្រមអស់ហើយបន្តមកទៀតខ្ញុំក៏ឡើងទៅលើនៅពេលដែលខ្ញុំឡើងទៅលើខ្ញុំពិតជាសាហាវឡើងទៅចូលរះយើរះតែបន្តបន្ទាប់ពីរះយើរះយើហើយខ្ញុំក៏ចង់មកក្រោមដោយសារតែមួយវាយអាយុនេះគឺវាវាយឈឺខ្លាំងមែនតើគ្នាហើយឈាមវាតាន់ទៀតបន្ទាប់ពីខ្ញុំរះអាបាញ់អាមួយនឹងឲ្យងាប់ទៅហើយខ្ញុំក៏ឡើងលើម្ដងទៀតនៅពេលដែលខ្ញុំឡើងលើទៅខ្ញុំមានអារម្មណ៍ថាខ្ញុំភ័យខ្លាំងតែដល់ពេលភ័យទៅរត់ចុះរត់ឡើងវិញផ្លូវវិញទៅដឹងថារត់ចុះរត់ឡើងដល់ពេលមកចូលស្អីណាមិនដឹងជាស្អីទៅស្អីទេតបមកក៏វិញឡើងហ្នឹងហើកន្លែងចតឃើញក៏ងាប់កន្លែងហ្នឹងទៅដោយសារតែយើងលេងពីរនាក់យើងក៏មកមើលម្នាក់ទៀតលេងតបមកគាត់បន្ទាប់មកទូរស័ព្ទគាត់អត់ថ្មក៏គាត់ចុចតាមកន្លែងលោតអស់ថ្មហ្នឹងមកគាត់ក៏ឈើថ្មកន្លែងហ្នឹងបណ្ដោយបន្ទាប់មកសុប៊ីក៏វាយគាត់ងាប់ទៅហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងគ្នាយើងកុំភ្លេចជួយ Subscribe ផង។